ារះកាន់ពស្ធាអច្ឆរិយធានគ្មានពីកពជាដល់មហិញមាក្រៃថាបាត់ជាកោមហាស្នាដៃបបកាសាំងមៃនៃមហានរវកករវៀងឆ្លាក់ដាក់ទៀមជាប់ចង្ចៀងផ្ទាំងសែងឡាគុនគាប់ណេត្រាត្រែចិនដាមោហាសាវាប់បធប្រាំងប្រាសាទបន្ទាស្រីល្បាញល្បៃខ្ទាខ្ទោអត់មកឆ្លាក់នៃអ្នកស្មិតវិចិត្តកប្រំប្រៀបទៅវាមានអាកាំងខ្សត់ខ្សានតែសេចចមូលមកកំសានអច្ឆរិយឋានញើបានកាន់ទ្វេទៀតពូវិចពងវងប្រំប្រៀបទៅវាមានអាកាំងខ្សត់ខ្សានតែសេចក្ដីមូលមកកំសានអច្ឆរិយឋានញើបានកាន់ទ្វេទៀតអច្ឆរិយឋានអង្គកលដាទេសចរកេតនភ័ណ្ឌវប្បធម៌បេតិកភ័ណ្ឌចំនួនប៉ុនប៉ប្រំប្រៀបទៅវាមានអាកាំងខ្សត់ខ្សានតែសេចក្ដីមូលមកកំសានអច្ឆរិយឋានភ